Thank you.
dan try. Aram
Pramathan Yabatal Pralong Wat Pichitrit Grivong Saran Lai Siam Chah Liyang Hai កំណើតកូវីដ19នៃការលើកឡើងជាថ្មីដូច្នេះក្រសួងត្រាចន្ត្រៃទាំងអស់ក៏ដូចជាយុវជនយុវតីសុខាមានការអង្គសម្ព័ន្ធចិត្តហើយនៅក្នុងឱកាសថ្មីៗនេះក៏បានវត្តកិត្តិសម្រងតងកលាប្រឹកកក្លាក៏បានរដ្ឋនីយនិមន្តនៃគណៈអចិន្ត្រៃយ៍ក៏ដូចជាយុវជនយុវតីសិស្សនៅក្នុងមណ្ឌលប្រឡងរបស់វត្តរបស់ផងយើងហើយ នៅក្នុងឱកាសនេះអបអរសាទរអបអរសាទរនៃការអរតនានិមន្តនៃគណៈចន្ទ្រៃប្រទេសសចាក៏ដូចជាយុវជនយុវតីសាស្ត្រសំណងសតងអបានអរតនានិមន្តចូលក្នុងមណ្ឌលប្រឡងនៃវត្តផ្លែសៀមចាស់របស់ផងយើងហើយនៅក្នុងឱកាសនេះយើងខ្ញុំជាគណៈចត្តាហើយក៏ឃើញតាមានការរស្តាប់បន្តិចបន្តួចដោយសារជំងឺ កំពុងតែកាត់ឡើងរៀបតាល់ថ្មីៗគឺសូមការតែងតាំងរបស់ជាយុវជនយុវតីស្លាគំនិតការអនុសាសន៍តាមមធ្យមវត្តទុតិត្រឹកគ្រីវងស្លាយទៀនចាស់នាយកខ្ញុំហើយក៏សូមនិមន្តនឹងអញ្ជើញចូលដល់សេចក្តីមេត្រីធៀបដល់ពេលនៅខាងកណ្ដុងមានគណៈកម្មការងារខាងកណ្ដុងគេនឹងរៀបចំ สลัดทอนหนึ่งตัวตัวประเดี๋ยวสอนสลัดเกียร์ข้างกระจกส้มนี่มันเจอได้เมตรีเพียบเมื่อวันนึงมาวัดเพียงเรา ចាចាចាវត្តបន្ទាយក្រកបេវត្តទេក្រកគណៈកម្មការរដ្ឋាភិបាលវត្តគូទីក្រីវងគូទីប្រឹក្សាជាតិការទូអបអរសាទរនៅដំណើរនិមន្តរបស់គណៈគ្រូអាចារ្យត្រៃគ្រូបង្រៀនសិស្សានុសិស្សគ្រប់ព្រះអង្គនៅរូបដែលបានជួយនឹងអញ្ជើញមកកាន់អារាមដ្ឋានរបស់យើងខ្ញុំដើម្បីទៅ ตอนนี้มันตีมันได้ไปแล้ววัดก็ตันหลบอ่ะวัดก็ตันหลบอ่ะ ແມ່ນແມ່ນຕາຂອຍຫຼົກຫຼົກມັນມັນອັບອາສາໂຕອັບອາສາໂຕຍັງຈະມາອ້າງຕາຍສົບອັບອາສາໂຕໃນດຳເນີນນິມົນຂອງພະປະຕິຈະກຸນຍະວັດປະຕຸມສະໄຣກະແກວກະຕະຫຼອດເພື່ອເລດໃດສະມະນະສັງສາສາດຸສາກະປະອັງໃນຮູບແລະປານນິມົນນຶງອັນເຈີຍມາກັນ អបអរសាទរអបអរសាទរយើងខ្ញុំតែងសូមអបអរសាទរនៅដំណើរនិមន្តរបស់គណៈមន្ត្រីសង្ឃស្រុកទៅលើយើងដែលបាននិមន្តមកកាន់អារាមដ្ឋានមានបណ្ដាលប្រឡងវត្តទូទិទ្ធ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 ទូទិទ្
Thank you.
ខ្ញុំសូមអបអរសាទរអ្នកប្រតិភិជនយើងបតិថាកម្មព្រឹកបតិថាយើងដែលបានមានចូលមកកាន់បតាប្រឡងយើងសូមនិមន្តចូលឲ្យសក្តិមេត្រីធៀប ក្រុមរៀននាវត្តពោធិព្រឹកសកលនិយើងនេប៉ាល់និមន្តនឹងអញ្ជើញមកកាន់នាបដើប្រឡងវត្តពោធិព្រឹកគ្រីវងសាយស្វាយសៀមចាស់និយើងហើយសូមនិមន្តចូលដោយសេចក្តីមេត្រីធម៌របស់យើងខ្ញុំទាំងឡាយគ្រប់ព្រះអង្គ ខ្ញុំប្រអងតឡៃសូមអបអរសាទរដល់និមន្តរបស់ព្រះអតិធិយាញាវត្តស្វាយពកនិយើងដែលបាននិមន្តមកកាន់អារាមដ្ឋានញាបណ្ដាប្រឡងវត្តពុទ្ធិព្រឹកស្វាយជាចាស់អបអរសាទរអបអរសាទរយើងខ្ញុំតឡៃសូមអបអរសាទរនៅដំណើរនិមន្តរបស់ គណៈគ្រូបង្រៀនសត្វសមណសាសនាសាសនាទាំងឡាយនាវត្តសិរីពុទ្ធសិរីពុទ្ធជុំកំពីសាកោព្រោះសង្កែថ្មីដែលបាននិមន្តនឹងអញ្ជើញមកកាន់បណ្ដាប្រឡងនាវត្តពោធិព្រឹកគិរីពោធិ៍ស្វាយជាម្ចាស់នៅយើងហើយសូមនិមន្តនឹងអញ្ជើញចូលដោយសេចក្តីមេត្រីធៀបរបស់យើងខ្ញុំទាំងឡាយ របស់គណៈគ្រូបង្រៀនគណៈមេប្រយោ
ទៅសានុសិស្សទាំងឡាយយុវជនយុវតីសិស្សនិវត្តន៍ជុលាប្រមនីតេតេដែលបាននិមន្តនឹងអញ្ជើញមកកាន់នាមមន្តើប្រឡងវត្តពុទ្ធិព្រឹកជ្រីវងស្វ័យទានចាស់រៀងហើយសូមនិមន្តនឹងអញ្ជើញចូលដោយសេចក្តីមេត្រីភាពរបស់យើងខ្ញុំព្រះអង្គទាំងឡាយ ព្រះរតនារបស់ប្រជាជនប្រៃនិងសមាជិកទេវតាមានវត្តជំនិកមានជ័យជំនិកនិងសមណៈសាសនាសាសប្រកបរូបមកដល់មដលវត្តពុទ្ធិព្រឹកជ្រើសរើសស្វ័យសៀមចាននិយាយដើម្បីនឹងចាត់តាំងសម្មវិធីប្រឡងដូចដែលខ្ញុំព្រះករុណាដែលជាគណៈចាត់តាំងសូមស្វាគមន៍ដំណើរនាយនៅព្រះរតនានិងនិមន្តអញ្ជើញរបស់សមណៈសាសនាសាសប្រកបរូបហើយនឹងទៅដល់មដលនាយវត្ត ព្រះតិព្រឹកគ្រឿងស្វ័យទៀនចាស់និយាយដើម្បីទទួលនៅបរិសន្ទរកិច្ចមានពុទ្ធចាទៀននិងពុទ្ធលាហាតាមការសំទួរសូមអរគុណ
ដែលជាគណៈចិត្តតាំងសូមស្វាគមន៍ដំណើរ